មនុស្សបែកគ្នាអាចមានវេលាជួបវិញទេបើបេះដូងគឺនៅតែស្នេហ៍ភ្លេចមិនបានជីវិតប្រហែលជាមានតែម្ដងការចាំចងឲ្យបេះដូងរងការឈឺចាប់មានអារម្មណ៍កប់ទុកជាច្រើនដែលរូបបងចង់ប្រាប់ចង់ឲ្យមកស្ដាប់ពេញមួយជីវិតបងនោះល្ងងតែងតែលួងលោមខ្លួនឯងរាល់ថ្ងៃមិនទទួលស្នេហាថ្មីក្រៅពីវោមិតមនុស្សពីរនាក់បែកគ្នាហើយមិនឡើយមិនព្រមអស់ចិត្តស្រមោះស្នេហាដឹកសួរថាពេលកន្លងអស់ធ្លាប់នឹកបងដល់តែទេចំណែកបងគឺនឹកមាសមេគ្រប់វេលាខំព្យាយាមប្រាប់ខ្លួនឯងថាពួកយើងបែកគ្នាតែបញ្ជាគ្រូក្បាលមិនបានមនុស្សបែកគ្នាអាចមានវេលាជួបវិញទេបើបេះដូងគឺនៅតែស្នេហ៍ភ្លេចមិនបានមានវិធីណាធ្វើឲ្យបងភ្លេចក៏លយ៉ានរឿងប៉ុន្មានហេតុអ្វីអូនភ្លេចងាយម្លេះជីវិតប្រហែលជាមានតែម្ដងការចាំចងឲ្យបេះដូងរងការឈឺចាប់មានអារម្មណ៍កប់ទុកជាច្រើនតែរូបបងចង់ប្រាប់ចង់ឲ្យមកស្ដាប់ពេញមួយជីវិតបងនោះល្ងងតែងតែលួងលោមខ្លួនឯងរាល់ថ្ងៃមិនទទួលស្នេហាថ្មីក្រៅពីវោមិតមនុស្សពីរនាក់បែកគ្នាហើយដឹកឡើយមិនព្រមអស់ចិត្តស្រមោះស្នេហ៍អាចដឹកសួរថាពេលកន្លងអស់ធ្លាប់នឹកបងម្ដងដែរទេចំណែកបងគឺនឹកមាសមេគ្រប់វេលាខំជាយាមប្រាប់ខ្លួនឯងថាពួកយើងបែកគ្នាតែបញ្ជាគ្រូក្បាលមិនបានមនុស្សបែកគ្នាអាចមានវេលាជួបវិញបេះដូងគឺនៅតែស្នេហ៍ភ្លេចមិនបានមានវិធីណាធ្វើឲ្យបងភ្លេចក៏យ៉ាងរឿងប៉ុន្មានហើយដូចអូនភ្លេចងាយម្លេះនៅបែកគ្នាអាចមានវេលាជួបវិញទេបើបេះដូងគឺនៅតែស្នេហ៍ភ្លេចមិនបានខំព្យាយាមប្រាប់ខ្លួនឯងថាពួកយើងបែកគ្នាតែបញ្ជាគ្រូក្បាលមិនបានមនុស្សបែកគ្នាអាចមានវេលាជួបវិញទេបើបេះដូងគឺនៅតែស្នេហ៍ភ្លេចមិនបានមានវិធីណាធ្វើឲ្យបងភ្លេចក៏លយ៉ានរឿងប៉ុន្មានហេតុអ្វីអូនភ្លេចងាយម្លេះមានវិធីណាធ្វើឲ្យបងភ្លេចក៏លយ៉ានរឿងប៉ុន្មានហេតុអ្វីអូនផ្លិចងាយម្លេះ